នេះហើយជាការធ្វើដីក្នុងអាងគឺយើងប្រើជាចោសំខាន់ទីនេះយើងអាចដាក់កច្រាញ់ពំនក៏បានសារាយក៏បានហើយកណ្ណាយើងធ្វើចឹងដើម្បីអីគឺពេលដែលយើងប្រហូរទឹកចេញចឹងគឺទីដែលជុំវិញហ្នឹងគឺទឹកវាហូរមកតាមហ្នឹងចូលក្នុងប្រឡាយហ្នឹងទាំងអស់ចឹងកណ្ដាលហ្នឹងក៏វារីងដែរចឹងប្រកងក៏យើងស្រួលប្រមូលផលដាំស្រូវតែកណ្ដាលតែគៀនគៀនយើងដាំអីដាំទៅដាក់ច្រៃពូមុនដាក់ត្រាយបដែតចោបដែតអីទៅកប៉ោកអីទៅបាទនេះការធ្វើដីក្នុងអាង